បាទសូមជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករជាទីគោរពជាទីស្រឡាញ់បាទថ្ងៃនេះដែរនីតិកសកម្មផលិតផលខ្មែរដើម្បីកសិករខ្មែរបានលើកយកប្រធានបទតកតងនឹងការថែទាំផលិតដំណាំស្វាយកាលីមៀតបាទជីទូទៅតកតងនឹងដំណាំស្វាយកាលីមៀតមានការពេញនិយមដាំច្រើនតាមតំបន់ទូទាំងប្រទេសស្រុកខ្មែរយើងបាទហើយក៏មានតំបន់ខ្លះក៏មានផ្កាហើយក៏តំបន់ខ្លះក៏មានក្តឹបតបតបបាទចឹងតកតងនឹងអំពូមីងដែលពេញនិយមនឹងការបញ្ជាស្វាយកាលីមៀតខរដូវជាធម្មតានៅដំណាក់កាលដែលគ្រួយបារម្ភខ្លាំងគេគឺដំណាក់កាលមានផ្កាមានក្តឹបបាទបាទចឹងដើម្បីធ្វើយ៉ាងណាដើម្បីឲ្យផ្កាក្តឹបកាន់ហើយមូលហេតុអ្វីដែលធ្វើឲ្យផ្កាក្តឹបជ្រុះហ្នឹងគឺក្នុងនីតិថ្ងៃនេះខ្ញុំសូមតកបកស្រាយរត់ចងល់ដែលអំពូមីងតែងតែស្ងោតតាំងពីយូរនេះមកហើយបាទចឹងដើមហេតុដែលធ្វើឲ្យស្វាយកាលាមៀតយើងមានផ្កាមានក្តឹបតែវាកាន់មកពីមូលហេតុអីបាទអញ្ចឹងគឺ4កត្តាធំធំទេដែលធ្វើឲ្យស្វាយកាលាមៀតជ្រុះការជ្រុះក្តឹបបាទគឺទី1គឺកង្វះសារធាតុចិញ្ចឹមបាទទី1ទី2គឺបញ្ហាប្រព័ន្ធសត្វស្របគឺថាតឹកបាទតឹកក៏វាធ្វើឲ្យបញ្ហាដែរតែតំណងដំណាក់ការមានកម្មក្តឹបបាទហើយទី3ចានេះជារឿងសំខាន់ដែរបាទតតងនឹងជំងឺសត្វអិតជាធម្មតានៅដំណាក់កាលមានផ្កាពិសេសគឺផ្កាបើមានក្តឹបពីវត្តជាក្តឹបអាចទៅប៉ះពាល់ប្រមាណទេតែផ្កានេះត្រូវប្រយ័ត្នខ្លាំងជំងឺសត្វអិតពីច្រើនកើតនៅពេលនឹងខ្លាំងបំផុតបាទហើយទី4តតងនឹងការប្រើប្រាស់ថ្នាំស្មៅបាទជាទូទៅថ្នាំស្មៅមួយចំនួនក៏វាប៉ះពាល់ទៅលើការផ្លែដែរបាទពិសេសគឺដំណាក់កាលផ្កាហើយទី5គឺអាការធាតុបាទតែអាការធាតុនេះពីច្រើនយើងមិនអាចគ្រប់គ្រងបានទេតែយើងអាចកាត់បន្ថយបានមួយចំនួនដែរបាទអញ្ចឹងដើម្បីដោះស្រាយបញ្ហាតើតើនឹងជួបការជួបដឹកដើម្បីឲ្យកាន់ការកាន់ក្តឹបដើម្បីឲ្យទិន្នផលយើងកាន់ឡើងអញ្ចឹងដើម្បីធ្វើឲ្យទិន្នផលកាន់ឡើងតើតើនឹងកង្វះសារធាតុចិញ្ចឹមអញ្ចឹងរកការប្រព្រឹត្តសារធាតុជីបំពត់ទាំងអស់មិនមែនថាយើងដាក់ជី NPK គ្រប់គ្រាន់ទេអំពុំមិនបាទជីទូទៅដំណាំរាល់ដំណាំទាំងអស់មិនមែនតែស្វាយកាលាមៀតទេសារធាតុចិញ្ចឹមដែលវាចាំត្រូវការវាមាន16មុខតែបើសិនបើយើងខ្វះសារធាតុណាមួយទី1ចេញរោគសញ្ញាទីដងដើមទី2ដំណាក់កាលមានការមានផ្លែហ្នឹងវាត្រូវចេញរោគសញ្ញាដែរបាទអញ្ចឹងរកការប្រព្រឹត្តជីអំពុំមិនត្រូវតែសម្រាប់ចិត្តប្រើជីណាដែលមានប្រព័ន្ធមីក្រូធាតុនិងម៉ាក្រូធាតុឲ្យបានគ្រប់គ្រាន់ហើយបើសិនបើយើងប្រើជីណាដែលមានពពួកហថ NPK ទេអត់បានពពួកប្រើពួកមីក្រូធាតុទេអញ្ចឹងពេលខ្លះកាលណាបងកង្វះសារធាតុចិញ្ចឹមពពួកមីក្រូធាតុវាធ្វើឲ្យដំណាំយើងប្រឈមនឹងជំងឺកាត់ឡើងបាទជាចាំបាច់បាទអញ្ចឹងដើម្បីប្រើឲ្យបានល្អនៅដំណាក់កាលមានការមានដឹកដើម្បីឲ្យកាន់អំពុំវិញប្រើអាចប្រើជីតាក់ដីមាសបាញ់បំពន់វាលៀងដងដាក់សល់បាញ់ទៅលើកាលើស្លឹកហ្នឹងទៅបាទបាញ់វាទៅ2ទៅ3ដងទៅបាទហើយការប្រព្រឹត្តជីទឹកដីមាសនេះវាថាយ៉ាងវាច្រើនបាទអំពុំទី1វាទៅទូនាទីវាចំបងគឺទូនាទីជីបំពន់ទេវាបំពន់ផ្លែកានឹងឲ្យធំឆ្លោះល្អពុះពេញទៅដល់ថាអំពុគ្រប់គ្រាន់ដើម្បីវិវត្តពីកាមកក្តឹបនឹងឲ្យកាន់បាទទី1ទី2វាក៏វាការពារសំប្រៃដែរបាទអាការអានសំប្រៃមកពីអាការធាតុហ្នឹងអាការធាតុមានថាពេលថ្ងៃក្តៅពេលយប់ឡើងត្រជាក់
ហើយពីប្រកឡើងចដាំចុកអាប់មានថាពីប្រកឡើងសង្កសីតាមផ្ទះយើងចដាំហូតតក់តក់តក់អានឹងហើយហៅថាសំប្រៃអញ្ចឹងដើម្បីលាងសម្អាតវាអំពូមិញយកជីទឹកទឹកបាញ់លាងសម្អាតវាពិសេសនៅម៉ោង6ម៉ោង7ហ្នឹងដែលមិនតាត់បើកពលីថ្ងៃហ្នឹងកាលណាបបាញ់អញ្ចឹងទៅវាជួយលាងសម្អាតអាសំសើមប្រៃនឹងចេញអស់ហើយតែបើយកបានលាងសម្អាតទេអាហ្នឹងវាសំប្រៃវាបង្កឲ្យផ្សិតផ្សិតផ្សិតខ្មៅខ្មៅឬផ្កាហ្នឹងចឹងកាលណាផ្សិតទៅដាំរួយរួយជួសតែម្ដងតិចបាទទី2ហើយទី3តតងនឹងសត្វអត់ជាធម្មតាជីទឹកបាទជីទឹកខាងដីវាយើងក៏វាសំឡើងដោយពពកដូចស្ដៅបដោពេជ្រហ្វ្រង់បាទអញ្ចឹងសារធាតុជាអញ្ចឹងអាសារធាតុនឹងជួចតទៅវិញនឹងវាសត្វអត់មួយចំនួនវាចូលចិត្តទេពិសេសគឺសមានត្រីបនឹងបាទអញ្ចឹងកាលណាបើយើងបាញ់វាញឹកអញ្ចឹងតកតងនឹងកតាចង្រៃតកតងនឹងសត្វអត់នឹងវាត្រូវកាត់បន្ថយមួយចំនួនដែរតែបើសិនជំងឺមួយសត្វអត់កាត់ឡាស់ហើយខាងជីទឹកយើងមិនអាចជួយបានទេអំពុំវិញអញ្ចឹងត្រូវតែប្រើសារធាតុគីមីជាចាំបាច់បាទចំណុចទី1ហើយចំណុចទី2តកតងនឹងប្រព័ន្ធសត្វស្រប់ប្រព័ន្ធសត្វស្រប់តកតងនឹងរឿងទឹកនិយាយចំអាម៉ាត់ទឹកហ្នឹងអញ្ចឹងនៅដំណាក់កាលមានផ្កាមានក្តឹបពិចារណាអំពុំមានតែងតាបង្អត់ទឹកវាដើម្បីអីដើម្បីឲ្យវាកាន់បាទអញ្ចឹងតកតងនឹងការបង្អត់ទឹកនេះខ្ញុំក៏មិនថាឲ្យជាខុសខក៏មិនថាឲ្យត្រូវដែរបាទតែបើសិនបើអំពុំវិញសង្កេតមើលបើសិនបើអំពុំវិញបង្អត់ទឹកវាតែបើចៃដន្យអាកាសធាតុនៅតំបន់យើងមានភ្លៀងមកមេមកតើមានបញ្ហាអីចូលកាត់ឡើង 100% ដឹងថាជួបការហើយបាទជួបការជួបក្តឹបបាទតែបើសិនបើយើងការពីវត្តបើថាជាធម្មតាតំណាំទាំងអស់ពិសេសដំណាក់កាលមានការមានក្តឹបដីត្រូវតែមានសំណើមបាទជាងកាលណាបើយើងផ្ដោតសំណើមនៅដីបានគ្រប់គ្រាន់អញ្ចឹងកាត់តាដែរធ្វើឲ្យមានភ្លៀងមកក៏វាមិនអាចជ្រុះដែរបាទតែបើសិនមកយើងប្រអត់ទឹកវាបើមានភ្លៀងជ្រុះទាំងអស់ការបាទយើងទៅតំទឹកបាទហើយទី3តកតងនឹងជំងឺសត្វអត់បាទជំងឺសត្វអត់តកតងដូចខ្ញុំបាននិយាយពីមុនមកអញ្ចឹងដែរបាទអញ្ចឹងសត្វអត់ដែលពេញនិយមកម្មផ្លាញ់ច្រើនជាងគេនៅដំណាក់កាលនៃការគឺត្រីបឬមួយសម៉ៅនឹងហើយបាទពាក្យចែកទីហៅត្រីបបើកសិករបើចិនហៅសម៉ៅបាទអញ្ចឹងតកតងនឹងការតកតងសត្វអត់នៅដំណាក់កាលហ្នឹងបើសិនអំពុំវិញបើសាអើបាទប្រើជីយើងហាងដេងមានអត់បានទប់គប់ទប់ទប់អត់បានហើយអំពុំមិញអាចប្រើគីមីបានពពួកថ្នាំពុលបានអញ្ចឹងដំណាក់កាលមានផ្កានឹងអំពើបើប្រើថ្នាំពុលប្រើសារធាតុណាត្រជាក់បាទបើប្រើសារធាតុត្រជាក់វាជួយបាទតែបើសិនបើអំពុំមិញប្រើសារធាតុក្តៅអាហ្នឹងប៉ះពាល់ផ្កាដែរអំពុំមិញបាទបាទហើយទី3នេះដែរជំងឺទីធម្មតាជំងឺកាត់ឡើងក៏លើផ្កាលើក្តឹបហ្នឹងបាទអញ្ចឹងតកតងជំងឺផ្សិតលើផ្កាឬមួយផ្សិតលើផ្លែអុចលើផ្លែតបៅលើផ្លែហ្នឹងអំពុំមិញអាចប្រើពពុះមែងកសេបបានទុកមួយប្រូពីណេតហ្នឹងការពារវាពួកទូនីតិវាដូចជាហៅភ្លៀងការពារតាក់ភ្លៀងឬមួយសំសើមហ្នឹងបាទការពារជំងឺហ្នឹងលាសម្អាតពពុះឧធរបើដំណាក់កាលមានផ្កាវិញជួយសម្អាតផ្កាហ្នឹងកុំឲ្យមានផ្សិតលើផ្កាដំណាក់កាលនៅមានក្តឹបចាំជួយលឿនសម្អាតជាធម្មតាស្វាយកាឡាមីតតែងតែតបៅលើលើផ្លែអញ្ចឹងកាលណាបាយខ្ញុំប្រើពុកមែងកសេបបានគ្រប់គ្រាន់ពី3ដងអាហ្នឹងវាកាត់បន្ថយបានហើយបាទហើយទី4តកតងកតាដែលធ្វើឲ្យជួបការជួបក្តឹបតកតងនឹងតាមស្មៅជាធម្មតាក៏វាប៉ះពាល់ដែរអំពុំមែនជាធម្មតាតាមស្មៅ
ពូជចំនួនក៏មានប្រភេទប៉ះពាល់លើផ្កាដែរពូជសារធាតុតាមស្មៅគឺសារធាតុក្តៅក៏ហកហាយបាទអញ្ចឹងសារធាតុហ្នឹងវាអត់ទៅណាឆ្ងាយទេបាទយើងបាញ់ពេជ្រជុំវិញចកាអញ្ចឹងវានៅក្នុងហ្នឹងអញ្ចឹងអាក្លិនហ្នឹងដែលប៉ះពាល់លើផ្កាយើងពូជវាហៅតាមខ្យល់បាទអញ្ចឹងនៅដំណាក់កាលមានផ្កាមានក្តឹបបើសិនជាអាចអំពុំមិញត្រូវតែជំរះដោយដៃបាទតែបើសិនបើអំពុំមិញចង់ប្រើវាប្រើមុនចេញផ្កាទី1ការហើយចាំប្រើក៏បានដែរអាហ្នឹងការប្រើប្រាស់តាមស្មៅបាទក៏ចង់ប្រើតែដំណាក់កាលមានផ្កាហើយជៀសវាងបំផុតគឺតាមស្មៅកុំប្រើសោះពីជៀសវាឲ្យមានក្តឹបសិនចាំប្រើតាមស្មៅសុខប៉ះពាល់ប៉ុណ្ណាបាទខ្ញុំសង្ឃឹមក្នុងឃ្លីបនេះអំពុំមិញទាំងយល់ដឹងច្រើនតាក់ទងនឹងការថែទាំការស្វែងកាលមៀតបាទអញ្ចឹងបើសិនបើអំពុំមិញមានមតិសង្ស័យអំពុំមិញអាចខមមិនឬមួយខលតាមលេខទូរស័ព្ទផ្ទាល់ក៏បានដែរបាទខាងក្រុមហ៊ុនជីធំជាតិដេមីសយើងនឹងទទួលរៀងរាល់ម៉ោងធ្វើការបាទ24ម៉ោងបាទអញ្ចឹងតាក់ទងនឹងមកលេខទូរស័ព្ទគឺ0973946483ដែរបាទប្រព័ន្ធ smart 0963946483ដែរបាទអរគុណច្រើនសូមជម្រាបលា